ាអលលស្រីតារាកញ្ញាជាទីគោរពនិងជាទីមេត្រីចាគឺជាការពិតណាស់ចាយុវជនគឺជាតំពាំងស្នងឫស្សីដែលជាតិត្រូវការជាចាំបាច់ដើម្បីការពារជាតិនិងការពារបូរណភាពទឹកដីនៅតំបន់ប្រតិបត្តិការសឹករងខេត្តកំពង់ស្ពឺនៅថ្ងៃប្រហ័ស4កើតខែបូឆ្នាំរកាសពស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី21ខែធ្នូគ្រិស្តសករាជ2017អាដាមវិសំណាងគណៈអភិបាលខេត្តកំពង់ស្ពឺនិងជាប្រធានគណៈបញ្ជាការឯកភាពខេត្តបានអញ្ជើញជាអធិបតីភាពនៅក្នុងពិធីសន្និសីទសម្ដាល់និងជួបដំណើរយុវជនដែលទៅក្នុងការធ្វើការជ្រើសរើសបបិញ្ញក្របខណ្ឌកងយុទ្ធពលខេមរភូមិន្ទអង្គភាពកងពលតូចលេខ128ចិត្តភូមិភាគទី1និងជួបដំណើរទៅកាន់សាលាវឹកវើនពលទាហានចិត្តភូមិភាគទី1ចៅលោកឧត្តមសេនីយ៍ត្រីចាំម៉ាន់ម៉ាច់មេបញ្ជាការរបស់ប្រតិបត្តិការសឹករងខេត្តកំពង់ស្ពឺបានធ្វើសេចក្តីរាយការណ៍នឹងការអនុវត្តស្ដីពីការជ្រើសរើសពលទាហានថ្មីបបិញ្ញក្របខណ្ឌអង្គភាពកងពលតូចលេខ128ចិត្តភូមិភាគទី1របស់កងឯកភាពរបស់ប្រតិបត្តិការសឹករងខេត្តកំពង់ស្ពឺនឹងការចែកពាក្យនិងទទួលពាក្យពីបេក្ខជនចំនួនជា346នាក់បេក្ខជនដែលបានពិនិត្យសុខភាពចំនួន311នាក់និងចាក់គ្រប់លក្ខណៈសម្បត្តិចំនួន179និងបានសម្រេចជ្រើសរើសចាក់បញ្ចូលក្របខណ្ឌកងយុទ្ធពលខេមរភូមិន្ទចំនួន63នាក់អាដាមវិសំណាំងក៏បានលើកឡើងថានៅក្នុងនាមជាយុវជនកម្ពុជាដែលជាតំពាំងស្នងឫស្សីត្រូវតែមានកាតព្វកិច្ចនៅក្នុងការបម្រើចាក់បុព្វហេតុការពារជាតិមាតុភូមិនៅសវត្ថិភាពសន្តិសុខជូនទៅកាន់ប្រជាពលរដ្ឋនិងការការពារបរណភាពទឹកដីឲ្យបានស្ថិតស្ថេរគង់វង្សចាក់ចំនួនរៀមច្បងដែលបានចូលរិវត្តនឹងត្រូវតែសិក្សារៀនសូត្រពីបទពិសោធន៍ពីពួកគាត់ទៀតផងអាដាមក៏បានបញ្ជាក់ទៀតថានៅក្នុងការចាក់ពឹកហាត់សូមគួយគួយត្រូវតែយកចិត្តទុកដាក់តស៊ូនិងចាក់ការធ្វើពឹកហាត់បង្ហូរញើសចាក់ទៅលើទីលានពឹកហាត់ចានឹងដើម្បីយល់ដឹងអំពីវិន័យសិលធម៌របស់កងយុទ្ធពលខេមរភូមិន្ទនៅក្នុងការបង្កើនសមត្ថភាពចានឹងការតម្រូវឲ្យយល់ដឹងក្របខ័ណ្ឌវិជាយុទ្ធវិធីរបស់កងទ័ពដើម្បីរួមចំណែកអភិវឌ្ឍធនធានមនុស្សនិងកងយុទ្ធពលខេមរភូមិន្ទឲ្យខ្លាយទៅជាឆ្អឹងខ្នងដ៏រឹងមាំនៅក្នុងបុព្វហេតុការពារជាតិនិងបរិដាភាពទឹកដីព្រមទាំងអនុវត្តនៃកម្មវិធីគោលនយោបាយរបស់រាជរដ្ឋាភិបាលនៅលើគ្រប់វិស័យហើយការចូលរួមចាវឹកវើនរបស់ក្មួយៗនៅពេលនេះគឺនឹងធ្វើឲ្យពលទាហានយើងបានយល់កាន់តែច្បាស់នៅយុទ្ធវិធីយុទ្ធសាស្ត្រចិត្តសាស្ត្ររបស់កងទ័ពនៅក្នុងការប្រយុទ្ធទៅលើសមរភូមិអាដាមអភិបាលក៏បានថ្លែងអំណរគុណនឹងការកោតសរសើរចំពោះស្មារតីរបស់ក្មួយៗស្ម័គ្រចិត្តចូលបម្រើកងទ័ពដែលបានលះបង់ការចាក់ចេញពីឪពុកម្ដាយបងប្អូនក្រុមគ្រួសារញាតិសន្តានព្រមទាំងការលះបង់កូនប្តីឲ្យបម្រើកងទ័ពដោយចាក់ដំណាក់ការមិនទុកជាប្រយោជន៍ជាតិចាំមាតុភូមិនិងធំតទៅអនាគតនៅក្នុងនោះផងដែរអាដាមអភិបាលខេត្តក៏បានឧបត្ថម្ភនឹងការលើកទឹកចិត្តទៅដល់ចាយុវជនស្ម័គ្រចិត្តចំនួន63នាក់ម្នាក់ៗទទួលបានក្រមា1ចាំមីមួយកែថាវិការចំនួន 50,000 រៀលព្រមទាំងអាហារសាមគ្គីទៅដល់យុវជនស្ម័គ្រចិត្តទាំង63នាក់ក្នុងក្រុមគ្រួសារមុននឹងធ្វើដំណើរទៅសាលាចាវឹកវើនពលទាហានចាយុទ្ធភូមិភាគទី1